អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាយប់នេះការប្រកួត FIFA World Cup បានមកដល់ទៀតហើយបងប្អូនបាទយប់ទី2ក្នុងការប្រកួតវគ្គជម្រុះផងដែរបងប្អូនបាទកុំភ្លេចចូលរួមទូទាយលទ្ធផលក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនបាទយប់នេះយប់នេះអាល្លឺម៉ង់ត្រូវប៉ះគ្នាជាមួយនឹងលុចសម្បូរផងដែរបងប្អូនបាទដឹងតែក៏ក្រៅក៏អីតើការប្រកួតនេះតើរកបានប្រមាណគ្រាប់ក្នុងការប្រកួតនៅរាត្រីនេះហើយគូទី2គូទី2 ZF ត្រូវប៉ះគ្នាជាមួយនឹង Swiss ផងដែរបងប្អូនបាទហើយគូនេះចាំមើលតើលទ្ធផលក្នុងការប្រកួត90នាទីពេញតើក្រុមណានឹងយកឈ្នះទៅក្រុមណាបើបងប្អូនលេង admin សុំណែនាំបងប្អូនលេងទៅខាងអាល្លឺម៉ង់ហើយដឹងរមានភាគរយឈ្នះច្រើនក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនបាទហើយយប់នេះគូទី2គូទី2 admin សុំណែនាំបងប្អូនលេងទៅខាង Swiss ហើយបងប្អូនបាទ Swiss ក៏មានភាគរយឈ្នះក្នុងការប្រកួតនៅរាត្រីនេះដឹងតែគូល្អៗក្នុងការប្រកួតនៅរាត្រីនេះកុំភ្លេចចូលរួមទូទាយក្នុង comment របស់គ្នាឬក៏បងប្អូនចង់ចូលទៅលេងជាមួយបងប្អូនយើងនៅក្នុងក្រុមគ្រាន់តែបងប្អូនចុចទៅលើ bio TikTok របស់ admin មាន link Telegram មួយបងប្អូនអាចចូលទៅលេងដោយសេរីតែម្ដងគ្រាន់តែបងប្អូនចុចទៅលើ bio ហើយមាន link មួយអាចចូលទៅលេងឬក៏បងប្អូនចង់បង្កើត account ត្រឹមតែមួយឡាអាចចុះឈ្មោះលេងដោយសេរីតែមកគ្រាន់តែបងប្អូន chat មក admin admin នឹងធ្វើការបង្កើត account ជួបបងតែម្ដងតោះអរគុណច្រើនសូមជម្រាបនេះជួបគ្នានៅវីដេអូក្រោយបាទ។